កុំធ្វើលេងលេងហើយចង់បានលទ្ធផលមែនតើពេលដែលខ្ញុំធ្វើការស្រាវជ្រាវទៅយើងរកឃើញថាអ្វីដែលជាចំណុចដែលស្ទះយើងធំជាងគេគឺយើងមានភាពអ្វីអ្វីដែលយើងធ្វើច្រើនតែយើងនៅធ្វើលេងលេងហើយយើងចង់បានលទ្ធផលមែនតើរដ្ឋា leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំមនុស្សទាំងអស់គ្នាភាពច្រើនគឺសុទ្ធតែមានជម្រើសដ៏អស្ចារ្យនៅក្នុងជីវិតបើសិនជាគាត់ធ្វើអាជីវកម្មគឺគាត់អាចបង្កើតគោលដៅមួយឆ្ពោះទៅមហាសេដ្ឋីបានពីព្រោះបើកាលណាយើងធ្វើ business បើយើងមិនមានមហិច្ឆតាទៅក្នុង billionaire ឬក៏មហាសេដ្ឋីទេគឺការរីកចម្រើនរបស់យើងគឺមានកម្រិតបើសិនជាយើងធ្វើការឲ្យគេយើងត្រូវតែឆ្ពោះដំណើរទៅ CEO នេះគឺជាគោលដៅ CEO មានន័យថា Chief Employee and Owner នេះវាធម្មតាកៅ Chief Executive Officer ប៉ុន្តែចង់ខ្លាយទៅជា CEO ពិតលុះត្រាតែអ្នកមានសមត្ថភាព Chief Employee and Owner បើកាលណាអ្នកមានសមត្ថភាពក្នុងការដឹកនាំទាំងបុគ្គលិកដឹកនាំទាំងម្ចាស់ហ៊ុននោះអ្នកនឹងងាយក្នុងការខ្លាយទៅជាក្រុមហ៊ុន Public ហើយមានលុយជាច្រើនសម្រាប់ក្នុងការ Apply ក្នុងការអនុវត្តនៅគោលដៅរបស់យើងដោយយើងមានតែភាពជាអ្នកដឹកនាំឬក៏ភាពជា CEO របស់យើងយើងអាចប្រមូលផ្ដុំមនុស្សចូលគ្នានិងមិនខ្វះទុនសម្រាប់ក្នុងការធ្វើសកម្មភាពនោះទេប៉ុន្តែបើសិនជាយើងធ្វើការជាការងាររាជការជាមន្ត្រីរដ្ឋាភិបាលគឺយើងត្រូវតែមានគោលដៅឆ្ពោះទៅរដ្ឋមន្ត្រីអ្វីទៅតែប៉ុស្តិ៍រដ្ឋមន្ត្រីតែមួយក៏ដោយប៉ុន្តែយើងគួរអភិវឌ្ឍសមត្ថភាពរបស់យើងចំណេះដឹងរបស់យើងបទពិសោធន៍របស់យើងដែលអាចធ្វើកិច្ចការងារជារដ្ឋមន្ត្រីបានប៉ុន្តែបើសិនជាយើងធ្វើជាគ្រូបង្រៀនឬក៏ជាអ្នកស្រាវជ្រាវដូចខ្ញុំវិញអញ្ចឹងគឺយើងត្រូវតែមានគោលដៅមួយជាក់លាក់ថាឆ្ពោះទៅអ្នកប្រាជ្ញរបស់ខ្មែរដែលខ្មែរយើងគឺនៅខ្វះអ្នកប្រាជ្ញឬក៏អ្នកច្បាស់អ្នកដែលឯកទេសអ្នកដែលពិតប្រាកដនឹងគឺនៅតិចណាស់អញ្ចឹងសូមឲ្យអ្នកដែលមានវិជ្ជាជីវៈជាគ្រូជាអ្នកសាវជាសូមឈ្មោះទៅកសាងភាពជាអ្នកប្រាជ្ញសម្រាប់កម្ពុជារបស់យើងរដ្ឋាភិបាលគឺមានបេសកកម្ម2ដែលសំខាន់គឺមនុស្សគ្រប់គ្នាអាចក្លាយជាអ្នកដឹកនាំមនុស្សគ្រប់គ្នាគឺសិតតែអាចក្លាយជាអ្នកមានមានន័យថាភាពជាអ្នកដឹកនាំនិងភាពជាអ្នកមានគឺគ្រាន់តែជាគោលដៅរបស់មនុស្សតែប៉ុណ្ណោះភាពជាអ្នកដឹកនាំនិងភាពជាអ្នកមានមិនមានជាកម្មសិទ្ធិរបស់បុគ្គលណាម្នាក់ផ្ដាច់មុខនោះទេនៅពេលដែលយើងចាប់ផ្ដើមធ្វើកិច្ចការងារនេះគឺយើងមិនងាយស្រួលក្នុងការបង្កើតបានដោយស្រួលទេអញ្ចឹងហើយបានយើងមានទូសុឆន្ទៈរបស់យើងថ្ងៃនេះយើងមាន8រូបអនាគតយើងនឹងបង្កើត1ឆ្នាំ2យើងនឹងមានកម្លាំងយើងច្រើនដើម្បីយើងរួមគ្នាអ្វីត្បិតតែយើងរកឃើញថាមនុស្សគ្រប់គ្នាគឺសុទ្ធតែអាចក្លាយជាអ្នកដឹកនាំមនុស្សគ្រប់គ្នាគឺសុទ្ធតែអាចក្លាយជាអ្នកមានប៉ុន្តែយើងឃើញនៅភាពវេទនាភាពនិសោតសម្រែងរបស់មនុស្សជាតិគឺនៅច្រើនមែនតើសម័យតកម្ពុជារបស់យើងរូបមួយនេះគឺជារូបដែលអ្នកដែលទៅកាប់ឈើនៅទួលដែររូបភាពមួយនេះគឺជារូបដែលអ្នកឆ្លងទៅប្រទេសថៃដើម្បីធ្វើជាកម្មករឬក៏ជាពលករអញ្ចឹងមានន័យថាថ្មីត្បិតតែមនុស្សគ្រប់គ្នាអាចក្លាយជាអ្នកដឹកនាំមនុស្សគ្រប់គ្នាអាចក្លាយជាអ្នកមានប៉ុន្តែភាពពិតប្រាកដគឺនៅកម្រិតនៃទាបមែនតើមានន័យថាអត្រាគឺនៅទាបណាស់វាត្រូវទៀមទាយើងទាំងអស់គ្នាមិនត្រឹមតែទូសូឆន្ទៈទាំង8រូបនេះដែលត្រូវបូកបន្ថែមទេគឺសូមបងប្អូនទាំងអស់គ្នាដែលមានវត្តមាននៅទីនេះគឺត្រូវចូលរួមជួយជ្រោមជ្រែងទៅជាមួយគ្នាទើបយើងអាចសម្រេចនូវគោលដៅរបស់យើងកុំធ្វើលេងលេងហើយចង់បានលទ្ធផលមែនតើពេលដែលខ្ញុំធ្វើការស្រាវជ្រាវទៅយើងរកឃើញថាអ្វីដែលជាចំណុចដែលស្ទះយើងធំជាងគេគឺយើងមានភាពអ្វីអ្វីដែលយើងធ្វើច្រើនតែយើងនៅធ្វើលេងលេងហើយយើងចង់បានលទ្ធផលមែនតើអូដល់ដូចជាកោដៅនេះដែលយើងចង់ក្លាយជា CEO យើងចង់ក្លាយជាអ្នកដឹកនាំឬយើងចង់ក្លាយជាអ្នកមានគឺគ្រាន់តែជាកោដៅទេបើសិនជាយើងនាំគ្នាធ្វើការសាព្រោះឧទាហរណ៍តែទី1ភាពស្មោះត្រង់ទៅនឹងគោលដៅទី2ភាពឧស្សាហ៍ព្យាយាមឆ្ពោះទៅរកគោលដៅហើយទី3យើងផ្ដោតទៅលើគោលដៅនោះការសម្រេចបាននូវគោលដៅរបស់យើងជាច្រើនអាចបានជាពិសេសចំណុចដែលសំខាន់បំផុតយើងត្រូវតែធ្វើជាមនុស្សឧស្សាហ៍ព្យាយាមឆ្ពោះទៅរកគោលដៅហើយនឹងផ្ដោតទៅលើគោលដៅកុំឲ្យងាកទេគឺភាពច្រើនភាពជា CEO ឬក៏ភាពជាអ្នកដឹកនាំរបស់យើងគឺអាចសម្រេចបានទី2បើសិនជាយើងចាប់ផ្ដើមកសាងខ្លួនយើងឲ្យមានការងារយើងកសាងខ្លួនយើងឲ្យមានចំណេះដឹងនិងចុងក្រោយយើងត្រូវព្យាយាមកសាងខ្លួនយើងយ៉ាងម៉េចឲ្យមានញាតិមិត្ត
ឲ្យមានសាច់ញាតិឲ្យមានចំណងនៃតំណែងតំណងល្អនោះគឺការសម្រេចបាននូវគោលដៅនឹងខ្ពស់ជាពិសេសអ្នកដែលមានការងារទាំងឡាយសូមកុំធ្វើលេងលេងហើយចង់បានលទ្ធផលមែនទែននិងសំខាន់មួយទៀតបើសិនជាបងប្អូនមានការងារកន្លែងណាក៏ដោយឲ្យតែបងប្អូនខ្លាយជាបុគ្គលដែលមានចំណេះដឹងល្អមានចំណេះដឹងអស្ចារ្យនិងមានតំណែងតំណងអស្ចារ្យគឺបងប្អូននឹងមានឱកាសក្នុងការសម្រេចបានអ្វីអ្វីគ្រប់យ៉ាងនឹងដែរពេលដែលបងប្អូនមានកូនបំណងក្នុងការសម្រេចបាននូវភាពជាអ្នកមានឬក៏ភាពជាអ្នកដឹកនាំបងប្អូនត្រូវតែចាប់ផ្ដើមពីការចង់ចេះចង់ដឹងតើភាពជាអ្នកដឹកនាំនឹងយ៉ាងម៉េចភាពជាអ្នកមាននឹងយ៉ាងម៉េចភាពជា CEO នឹងយ៉ាងម៉េចយើងចាប់ផ្ដើមធ្វើការចង់ចេះចង់ដឹងបន្តមកគឺយើងត្រូវធ្វើសកម្មភាពបន្តពីយើងធ្វើសកម្មភាពយើងកុំបោះបង់បើសិនជាយើងជាមនុស្សដែលមានភាពចង់ចេះចង់ដឹងបងនឹងធ្វើសកម្មភាពឲ្យមិនបោះបង់បើសិនជាបងប្អូនមិនធ្វើលេងលេងហើយចង់បានលទ្ធផលមែនទែនទេនោះគឺបងប្អូនមានឱកាសមែនទែនជាពិសេសនៅកន្លែងការងារណាក៏ដោយបើបងប្អូនធ្វើសកម្មភាពហើយកុំបោះបង់ទៅនឹងគោលដៅដែលយើងប្រាថ្នានោះគឺគោលដៅមិនដែលរត់ចោលយើងទេមានតែយើងទេដែលរត់ចោលគោលដៅភាពជាអ្នកដឹកនាំភាពជា CEO ភាពជាអ្នកមានគឺវាមិនដែលបោះបង់យើងទេគឺមានតែយើងទេដែលបោះបង់វាចោលបើបងប្អូនប្រកាន់ស្មារតីមួយថាកុំធ្វើលេងលេងហើយចង់បានលទ្ធផលមែនទែនគឺបងប្អូនពិតជានឹងអាចសម្រេចនូវគោលដៅទាំងអស់នេះសូមអរគុណច្រើនសូមអរគុណមានន័យថាអំពើល្អរបស់ប្អូនវានៅរៀងថោកហើយអំពើអាក្រក់នឹងដូចជានៅរៀងថ្លៃខ្លួនឯងធ្វើល្អអត់សប្បាយរីករាយនឹងអ្វីដែលខ្លួនឯងធ្វើល្អហើយដល់គេធ្វើមិនល្អដាក់ខ្លួនតាំងថាខ្លួនមានបញ្ហាយើងធ្វើល្អពីព្រោះតែយើងជាមនុស្សល្អយើងជាមនុស្សល្អមិនមែនដោយសារគេជាមនុស្សមិនល្អហើយនាំយើងទៅធ្វើជាមនុស្សមិនល្អបានទេបើសិនជាយើងជាមនុស្សល្អហើយឲ្យអ្នកដែលជាមនុស្សអាក្រក់នាំយើងទៅជាមនុស្សអាក្រក់វិញនោះមានន័យថាអ្វីដែលយើងជាមនុស្សល្អនឹងគឺនៅក្នុងល្អកម្រិតអន់អន់កម្រិតដែលអត់តាន់ខ្ពងខ្ពស់ទេណាឲ្យច្បាស់ថាយើងជាមនុស្សល្អសិនហើយពេលដែលយើងល្អពិតប្រាកដហើយយើងអត់មានថាតើតែយើងធ្វើទង្វើនឹងទៅតើតែគេឆ្លើយតបមកវិញទេយើងមិនមែនធ្វើអំពើល្អដោយសារតែគេឆ្លើយតបមកវិញទើបយើងធ្វើល្អទេយើងធ្វើល្អដោយសារតែយើងជាមនុស្សល្អហើយកន្លែងដែលបងប្អូនក៏ដោយខ្ញុំចង់ប្រាប់ថាអ្វីទាំងអស់ដែលនៅលើលោកយានេះវាមិនមែនកើតឡើងដោយខ្លួនវាទេវាកើតឡើងពីការបង្កើតបើយើងចង់ឲ្យបងប្អូនស្រឡាញ់គ្នាមិនមែនវាកើតឡើងដោយខ្លួនវាទេវាទាមទារអ្នកណាដែលមានសមត្ថភាពក្នុងការបង្កើតទៀតនឹងប៉ុន្តែដំបូងគេបង្អស់ត្រូវធ្វើម៉េចឲ្យយើងរកឃើញភាពពិតប្រាកដរបស់យើងថាយើងគឺពិតជាល្អពិតហើយយើងធ្វើអំពើល្អដោយមិនចង់បានការតបស្នងយើងធ្វើល្អដោយប្រពន្ធបើតែងអប់រំចឹងអ្នកធ្វើល្អហើយចង់បានផលគឺតែងកពុបបិណ្ឌមនុស្សជាច្រើនបានឆ្លងអត់រួចដោយសារតែខ្លួនធ្វើល្អហើយរងចាំឲ្យគេធ្វើល្អដាក់ខ្លួនវិញទើបខ្លួនធ្វើល្អបន្តអញ្ចឹងវាធ្វើអំពើល្អរបស់ខ្លួននឹងដែលខ្ញុំតែងនិយាយថាអំពើល្អនឹងវាថោកហើយអំពើអាក្រក់នឹងវាថ្លៃហេតុអីបានយើងឲ្យតម្លៃនេះអំពើអាក្រក់នឹងខ្លាំងម្ល៉េះហេតុអីបានអ្នកដតីអាចបញ្ឈប់ឲ្យយើងធ្វើអំពើល្អឬក៏ធ្វើអំពើអាក្រក់បានហេតុអីបានអ្នកដតីអាចបញ្ជាយើងបានបើកាលណាអ្នកដតីនៅតែបញ្ជាយើងបានមានន័យថាយើងនៅតែជាមនុស្សល្អនិងមានកម្រិតសេចក្តីសុខចេញពីការធ្វើល្អគឺពិតជាបានផលធ្វើល្អនឹងបានផលល្អកាលណាយើងធ្វើបានល្អជីវិតរបស់យើងនឹងល្អអញ្ចឹងសូមឲ្យឆ្កែអាចខំយើងបានប៉ុន្តែយើងកុំខំឆ្កែដាច់ខាតដើម្បីទទួលបានកតេបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកំពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ